យើងខ្ចីលុយគេមករកស៊ីយើងរកស៊ីខាតយើងត្រូវសងគេវាជាការទទួលខុសត្រូវរបស់យើងហើយបើយើងមានលុយសងយើងយកលុយទៅសងគេទៅបើអត់មានទេយើងត្រូវលក់ទ្រព្យសងគេយើងត្រូវលក់ទ្រព្យសងគេទៅហើយបើសងខ្លះហើយនៅសល់ជាពាក់ទៀតយើងសុំគេសងទូទាត់រំលោះតទៅទៀតទៅអាហ្នឹងខ្ញុំនិយាយពីរឿងស្មារតីទទួលខុសត្រូវព្រោះវាជាតម្លៃរបស់យើងបាទអញ្ចឹងយើងត្រូវខំយើងត្រូវប្រឹងប្រែងកាលណាដែលម្ចាស់បំណុលឃើញយើងមានស្មារតីរឹងមាំយើងមានការទទួលខុសត្រូវយើងមានភាពស្មោះត្រង់ហើយយើងប្រឹងប្រែងរកលុយដើម្បីសងគេហ្នឹងទោះបីជាមិនសងម្ដងអស់ក៏ដោយក៏គេសប្បាយចិត្តគេអាចដាក់ដៃលើកទឹកចិត្តយើងចូលរួមជាមួយយើងគ្រប់គ្រងយើងដើម្បីបានលុយទាំងអស់គ្នាថ្ងៃក្រោយទៅដោះស្រាយរួចទៅយើងសុខសប្បាយទាំងអស់គ្នាអាហ្នឹងខ្ញុំនិយាយពីការទទួលខុសត្រូវស្រាប់តែមាន comment មួយគាត់ថាមិនដឹងស្អីទេលោកគ្រូនិយាយឲ្យតែគេប្រឹងរកលុយសងម្ចាស់បំណុលហើយគាត់ទៅសេទៀតថាលោកគ្រូដូចធនាគារអញ្ចឹងប្រហែលជាលោកគ្រូជាធនាគារតាមមើលខ្ញុំថាខ្ញុំមិនមែនធនាគារទេខ្ញុំអ្នកជំពាក់លុយធនាគារដែរបាទអញ្ចឹងអាហ្នឹងស្មារតីទទួលខុសត្រូវបាទអញ្ចឹងវាមានឱកាសច្រើនបងប្អូនយើងដឹងហើយថាពេលដែលរាំងស្ងួតយើងពិបាករកទឹកធ្វើស្រែណាបើសិនជាយើងអត់មានប្រព័ន្ធធារាសាស្ត្រអីអត់មានបុកម្ដុំបុកអីអញ្ចឹងសេដ្ឋកិច្ចយើងដូចគ្នាពេលសេដ្ឋកិច្ចល្អអ្នកណាក៏សម្បូរលុយអ្នកណាក៏រកបានដែរយើងទៅនិយាយអីក៏ប៉ុន្តែនៅពេលដែលសេដ្ឋកិច្ចវាពិបាកកូវីដផងសង្គ្រាមផងបាទវិស័យអចលនទ្រព្យធ្លាក់ផងអញ្ចឹងពេលហ្នឹងគឺវាជាការប្រឈម